យ៉ាងណាក៏ ឥឡូវតាមកកាន់វីដេអូថ្មីទី2របស់ខ្ញុំ ឥឡូវយើងមកបេះត ដែលគម្រោងថាមក បេះគេកឆា ស្រែខាងក្រោយនោះគឺមកបេះបន្លែតែអ្វីដែលយើងរំពឹងទឹកនោះគឺថា ប៉ាបានចាក់សោទេ អត់បានដោយអ្វីដែលយើងគិតទេ អូស្រួលទៅវិញ យើងឃើញថា តែគ្នាផង ផ្លូវចូលពីពិបាកហើយមានដើមស្មៅច្រើន បងវិញ ស្មៅនេះគឺថាច្រើនមែនទែនព្រោះយើងដែលបានសម្អាតវាហើយស្មៅគឺថាលិចក្បាលហើយវាចូលទៅគឺពិបាកដើមមែនទែនដោយសារតែវាមានស្បូវច្រើន ខានមកយូរហើយ ជើងប្រពន្ធខ្ញុំជើងខ្ញុំគឺថា ហើយនៅខាងក្នុងមាន មុខសក់ ស្រះទៀត ហើយទៅរួមនឹងចូលទៅដល់ក្នុង កឆែតកឆែតនៅខាងក្នុងហ្នឹងឯងតែពងធ្វើដំណើរតើអូនេះហ่ะអឺស្រួលវត្តវៈវត្តវៈវត្តវៈវត្តនេះចាដោះស្មៅដោះលឹងលិចក្បាលហើយនេះចិត្តលិចក្បាលហ្នឹងស្រួលអឺស្មៅទៀតក៏អឺស្វាងឯង អើយផ្លូវចូលយ៉ាប់ណាវេទនាអឺវេទនាណាផ្លូវនេះនេះជាមួយដើរទៅវិញណា មានកាពៀង អូមានតាពីងទៀត មានតាពៀងនោះ អឺនេះ ពៀងនោះ ឥឡូវមកដល់ហើយបេះកឆែត មកដល់ហើយ កឆែត ឃើញថា តាពីងដើមតាពីង មានដើមកឆាតប៉ុន្តែអត់មានត្រួយដីនេះលិចទឹក នេះស្រះ ដល់ពេលទឹកឡើងលិច ស្រះធំមួយជ្រៅ ដល់ពេលលិចទៅវាមានត្រួយដល់ពេលវាស្រកវិញវាត្រួយហ្នឹងវា អស់ត្រួយបាត់ហើយ ងាប់អស់អាលយអស់អញ្ចឹងយើងមកដល់គឺថាអត់បានទេកឆែតហ៎ហើយយើងដើរទៅមុខទៀតឃើញដើមឫស្សី ដើមឫស្សីនេះដើមឫស្សីផ្អែមបាទហើយមានតាពាំងពីរប៉ុន្តែយើងពិបាកក្នុងការ យកវាមែនទែន ក្នុងការយើងមកគឺថាបេះកឆែតឥឡូវអំបិលបាត់ទៅហើយ ដល់ពេលយើងអត់មានជំនាញជីកអញ្ចឹងវាពិបាកអញ្ចឹងយើងមានតែប្រើដៃ អស់ ក្នុងការទាញកាច់វាមកប៉ុន្តែការទាញកាច់វាហ្នឹងគឺថាបានតែខាងចុងទេហើយបានដល់គល់វាអញ្ចឹងវាខាតសាច់វាអស់បាទ អត់មែនរកមុខម្ហូបអីផ្សេងទៀតធ្វើ ដល់ពេលឥឡូវយើងមកវិញហើយត្រឡប់មកវិញហើយអូនសូជីកខ្ញុំហើយប្រពន្ធខ្ញុំក៏ឥតទៅមើលដើមចេកក៏ឃើញមានតែយងចេកខ្ញុំថាហេយងចេកតូចណាស់ម៉ាក់ទេមក ចេកអូ ពិបាក ទូច យកវាណាប្រពន្ធខ្ញុំថាទេមានពីរបង ពីរហ៎ កាច់យកទៅធ្វើម្ហូបឥឡូវចាំមើលវីដេអូក្រោយ។